វិទ្យាស្ថានស្រាវជ្រាវអន្តរជាតិមួយដែលមានទំនាក់ទំនងជាមួយសាជីវកម្មប្រេងជាតិរបស់ចិនបាននិយាយថាការប្រើប្រាស់ប្រេងរបស់ប្រទេសចិនត្រូវបានគេរំពឹងថានឹងបន្តកើនឡើងក្នុងរយៈពេល1ទសវត្សរ៍លើតម្រូវការប្រេងគីមីដ៏រឹងមាំដោយឈានទៅដល់កម្រិតកំពូលប្រហែលជា 2030 តាម Reuters E3 បានបន្តថាតម្រូវការប្រេងសរុបនឹងធ្លាក់ចុះក្រោមឆ្នាំ 2030 ដោយសារតែការប្រើប្រាស់ការដឹកជញ្ជូនមានការថយចុះចំពេលនៃការកើនឡើងនៃការប្រើប្រាស់យានយន្តអគ្គិសនីខណៈដែលតម្រូវការគីមីនៅតែមានស្ថិរភាពក្នុងអំឡុងពេលនោះការប្រើប្រាស់ជួងថ្មនៅក្នុងប្រទេសចិននឹងកើនឡើងដល់កម្រិតខ្ពស់បំផុតប្រហែលជា 3.6 ទៅ 4,000,000,000 ដល់ឆ្នាំ 2031 ដល់ឆ្នាំ 2030 ការប្រើប្រាស់ឥន្ធនៈហ្វូស៊ីលកខ្វក់នឹងថយចុះជាលំដាប់នៅក្នុងឆ្នាំ 2031 ដល់ឆ្នាំ 2050 នៅពេលដែលរោងចក្រថាមពលជួងថ្មក្លាយទៅជារោងចក្រនៃថាមពលបំរុងនេះបើយោងតាមអ៊ីត្រីបានបញ្ជាក់បែបនេះនេះគឺដើរតាមផែនការរបស់រដ្ឋាភិបាលដើម្បីកាត់បន្ថយការប្រើប្រាស់ជួងថ្មនៅក្នុងប្រទេសចិនដែលជាប្រទេសបញ្ចេញនៅឧស្ម័នផ្ទះកញ្ចក់ដ៏ធំបំផុតរបស់ពិភពលោក ដែលជាផ្នែកមួយនៃការជំរុញរបស់ចិនដើម្បីឈានទៅដល់កម្រិតកំពូលនៃការបំភាយកាបូនឌីអុកស៊ីនមេដឹកនាំកំពូលរបស់ចិនបាននិយាយនៅក្នុងកិច្ចប្រជុំកំណត់របៀបវារៈនៅក្នុងខែនេះថាការដកចេញជាបណ្ដាបណ្ដាលនៃប្រភពថាមពលបែបប្រពៃណីគួរតែផ្អែកទៅលើការបង្កើតប្រភពថាមពលថ្មីដែលមានសវត្ថិភាពនិងអាចទុកចិត្តបានជាចុងក្រោយអ៊ីត្រីបានព្យាករណ៍ផងដែរអំពីការប្រើប្រាស់ឧស្ម័នធម្មជាតិដែលជាឥន្ធនៈស្ពានដ៏សំខាន់នៅក្នុងអ
30នៅចំនួនប្រហែល650ពាន់លានម៉ែត្រគូបនៅក្នុងមួយឆ្នាំដែលដឹកនាំដោយការប្រើប្រាស់ពីឧស្សាហកម្មនិងម៉ាស៊ីនភ្លើង